លោកម្ចាស់ខ្ញុំទុកតបរោះមកនេះគឺមានបំណងចង់ប្រមូលផ្កាគឺលិមួណែទុកតបរោះលោកចង់ទៅណាក៏ទៅចង់ប្រមូលស្អីក៏ប្រមូលទៅឃើញទេនេះថាខ្ញុំកំពុងតែឆៃបាយបាទទៅលឿនបន្តិចបានទេឲ្យលឿនទៅអ៊ំឲ្យខ្ញុំបោសវិញអ៊ំអូមិនអីទេក្មួយទៅធ្វើការងារក្មួយទៅណាទុកដីទៅអប់អ្នកបោះវិញអត់អីទេអ៊ំអរគុណហើយបាទអ៊ំមកជួយបោសផ្ទះតាំងពីព្រឹកមិនអីទេយើងជួយគ្នាម្ដាយមួយជើងទៅឆាប់បានហើយណាចាអ៊ំអញ្ចឹងខ្ញុំទៅរៀបចំចង្ហាន់សិនណាចាអ៊ំដងអូថ្ងៃនេះពិសេសខ្លាំងណាស់ដល់អ៊ំមកជួយបោះផ្ទះអូនសុភាមនុស្សនេះអ៊ំស្រីអ្នកអូនបងមានចង្ហាន់មកប្រគេនប្រសង់ដែរហ្នឹងបានស្លអីទៅបងបានស្លកកោហើយអ្នកអូនស្លអីនេះឈ្ងុយណាស់អ្នកអូនមកឲ្យនេះមកទុកផ្លូវហ្នឹងឲ្យប្រសង់ក៏ចាអ្នកបងប្រយ័ត្នក្តៅណាអូក្តៅរបស់គេមែនណានេះចាអ្នកទៅជិះគុំខ្លួនអីមកបបពិតលោកម្ចាស់អាហារចាស់របស់លោកខ្ញុំបានរៀបចំចាក់ចោលរួចរាល់អស់ហើយចុះឯណាទៅចំណែកបាយរបស់ខ្ញុំនោះកុមារិកាឆាប់ឲ្យចំណែកបាយដែលជាចំណែករបស់ទូកតបរោះទៅអរគុណទូកតបរោះកាលបើបានចំណែកបាយហើយក៏ឆាប់ចេញទៅមែនហើយទូកតបរោះបានបាយហើយក្មួយគួរតែប្រញាប់ចេញទៅណាព្រោះថាបន្តិចទៀតនេះលោកម្ចាស់នឹងមកទទួលនៅចង្ហាន់នៅទីនេះខ្លាចក្រែងវាជះក្លិនមិនល្អពីរាងកាយរបស់ឯងធ្វើឲ្យព្រះអង្គពិបាកនឹងការឆាននៅចង្ហាន់អញ្ចឹងក្មួយឯងទៅចុះណាបានហើយអ៊ំតោះឥឡូវយើងនាំគ្នារៀបចំចង្ហាន់វិញខេលោលោកម្ចាស់មកណាតោះបងប្រុសអូអញ្ជើញអង្គុយខាងលើហ្មងទៅអូសម្លតំណងដល់ហើយនេះចាអញ្ចឹងបងពិតជាសប្បាយចិត្តខ្លាំងណាស់ចាបងដែលបានរៀបចំនៅចង្ហាន់ត្រៀមនឹងទុកប្រគេនដល់ព្រះអង្គចាបងប្អូនក៏សប្បាយចិត្តដែរអញ្ចឹងបងអូនសូមប្រាថ្នាបុណ្យដែលបានធ្វើនេះឲ្យបានជួបបងនិងជួបអ៊ំទៅជាតិខាងមុខទៀតណាអ៊ំណមក្មួយពិតជាសប្បាយចិត្តខ្លាំងណាស់ដែលថ្ងៃនេះអ៊ំណមបានចូលរួមជាមួយនឹងគ្រួសាររបស់ក្មួយដើម្បីនឹងត្រៀមប្រគេនចង្ហាន់ទាំងអស់គ្នាហើយក្មួយក៏សូមអរគុណលោកអ៊ំដែលតែងតែអប់រំទូមានក្មួយរហូតមកមិនអីទេក្មួយអ៊ំវិញទេដែលជាអ្នកសប្បាយចិត្ត
នៅពេលដែលឃើញក្មួយទាំងអស់បានបដិបត្តិនៅអ្វីដែលជាដំបូន្មានរបស់អ៊ំហើយជាពិសេសចេះធ្វើបុណ្យធ្វើទានទាំងនៅក្មេងៗអញ្ចឹងគឺល្អមែនតើណាក្មួយ ចាអ៊ំអរគុណច្រើនអ៊ំ អូនសុធានិយាយអញ្ចឹងបងអូនមនុស្សទៅយូរហើយហេតុអីក៏មិនតាន់មកទៀត អូនោះលោកម្ចាស់ល្មមមកល្មម អើយលោកចាស់មួយមកហើយ ខ្ញុំកណាសូមថ្វាយបង្គំព្រះអង្គ អូសាធុសុខចម្រើន នមស្ការនិមន្តព្រះអង្គ បបិទ្ធលោកម្ចាស់ដ៏ចម្រើនពេលនេះទុគតៈបរោះដែលជាអ្នករែកលីមួកមានក្លិននឹងកាយមិនល្អបានប្រកាសហើយចំពោះព្រះភ័ក្ត្ររបស់លោកម្ចាស់បបិទ្ធលោកម្ចាស់ដ៏ចម្រើនខ្ញុំសូមនិមន្តលោកម្ចាស់ទៅផ្ទះរបស់បងស្រីខ្ញុំបករណាវិញព្រោះខ្ញុំប្រកាសណាខ្លាចក្លិននឹងកាយមិនល្អរបស់ទុគតៈបរោះធ្វើឲ្យលោកម្ចាស់ឆានចង្ហាន់មិនបានណាលោកម្ចាស់ ចម្រើនពរញោមតើបរោះនឹងជាអ្នកណា បបិទ្ធលោកម្ចាស់ដ៏ចម្រើនទុគតៈបរោះគឺជាជនដែលយកនៅផ្កាគឺលិមួកដើម្បីបដូរនៅដុំបាយហើយទុគតៈបរោះនេះគឺជាជនដែលកើតនៅក្នុងត្រកូលច័ន្ទឌៀលលោកម្ចាស់ ចម្រើនពរញោមបើញោមនិមន្តអាត្មាទៅផ្ទះញោមមួយទៀតជួបនឹងទុគតៈបរោះម្នាក់ទៀតតើញោមនឹងនិមន្តអាត្មាទៅណាទៀត បបិទ្ធលោកម្ចាស់ដ៏ចម្រើនពួកខ្ញុំទាំងអស់គ្នាកើតក្នុងវណ្ណៈព្រាហ្មណ៍គឺមិនខ្វះឡើយផ្ទះខ្ញុំនឹងនិមន្តលោកម្ចាស់ទៅឆានចង្ហាន់នៅផ្ទះរបស់អ៊ំណមក៏បាន ចុះបើទៅឆាននៅផ្ទះអ៊ំណមហើយបានជួបនឹងទុគតៈបរោះទៀតនោះថាតើអាត្មានឹងនិមន្តទៅណាទៀត បបិទ្ធលោកម្ចាស់ដ៏ចម្រើនខ្ញុំបកករណានឹងនិមន្តលោកម្ចាស់ទៅគ្រប់ទីកន្លែងឲ្យតែឆ្ងាយពីទុគតៈបរោះណាលោកម្ចាស់ ចុះបើអាត្មានិមន្តទៅតាមញោមគ្រប់ទីកន្លែងអស់ហើយនៅតែជួបទុគតៈបរោះទៀតនោះថាតើអាត្មានឹងនិមន្តទៅណាបន្តចម្រើនពរញោមធ្វើបែបនេះគឺមិនប្រសើរឡើយចូលញោមហៅទុគតៈបរោះនោះមកអង្គុយនៅជិតអាត្មាមក ណែទុគតៈបរោះលោកម្ចាស់បានហៅលោកមកអង្គុយចិត្តហើយសូមលោកអញ្ជើញមកចិត្តលោកម្ចាស់មកចោះ បបិទ្ធលោកម្ចាស់ដ៏ចម្រើនខ្ញុំព្រះករណាកើតក្នុងត្រកូលទាបជាអ្នកក្រីក្រមានភោជនតិចការងារកថោកទាបជាអ្នកចាក់ចោលនៅផ្កាគឺលិមួកមនុស្សគ្រប់គ្នាតែងតែស្អប់ខ្ពើមមើលងាយបន្ទោសបង្អាប់ហើយខ្ញុំប្រកាសណាព្រមលំទន់ចិត្តគោរពសំពះមនុស្សគ្រប់គ្នាបបិទ្ធលោកម្ចាស់ដ៏ចម្រើនខ្ញុំប្រកាសណាពុំសមគួរទៅក្បែរព្រះអង្គឡើយ ចម្រើនពរញោមមិនអីទេ បបិទ្ធលោកម្ចាស់ដ៏ចម្រើនតើលោកម្ចាស់ប្រកាសក្នុងចិត្តហើយឬ បើអាត្មាបានប្រកាសក្នុងចិត្តហើយ បបិទ្ធលោកម្ចាស់ដ៏ចម្រើន
នេះគឺជាចំណែកបាយរបស់ខ្ញុំប្រកាសណាដែលរកបានតែមួយចំអែតក្នុងមួយថ្ងៃនេះបបិទ្ធលោកម្ចាស់ដ៏ចម្រើនសូមលោកម្ចាស់ទទួលយកដោយក្តីអនុគ្រោះផងចុះ បើសាធុញោមប្របីហើយញោម បបិទ្ធលោកម្ចាស់ដ៏ចម្រើនទុក្កតបរោះនេះគឺជាអ្នកកើតនៅក្នុងត្រកូលចន្ទឌៀលមានការងារជាអ្នកនាំយកនៅផ្កាគឺលីមួកដើម្បីដូរយកដល់ដុំបាយបបិទ្ធលោកម្ចាស់ដ៏ចម្រើនឥឡូវនេះសទ្ធាគឺដៃរបស់ទុក្កតបរោះបានបើកហើយបបិទ្ធលោកម្ចាស់ដ៏ចម្រើនឥឡូវនេះពពួកញាតិរបស់ខ្ញុំកណាបាននៅកំពុងជាប់នៅក្នុងត្រកូលជាព្រាហ្មណ៍តើបុគ្គលមានឈ្មោះថាព្រាហ្មណ៍ព្រោះហេតុអ្វីដែរលោកម្ចាស់ ចម្រើនពរញោមដែលឈ្មោះថាព្រាហ្មណ៍តាមដែលអាត្មាធ្លាប់បានស្ដាប់ក្នុងសតនបិដកខតកនិកាយថេរគាថាព្រះសម្ពុទ្ធបានសម្ដែងថាវាលែងតែបុគ្គលនោះមានធម៌4យ៉ាង បបិទ្ធលោកម្ចាស់ដ៏ចម្រើនតើធម៌4ប្រការនោះមានអ្វីខ្លះលោកម្ចាស់ ធម៌4យ៉ាងនោះទី1គឺតបៈបានដល់ការសម្រួមនៅឥន្ទ្រីទី2គឺព្រមចរិយៈបានដល់ការប្រព្រឹត្តនៅព្រមចរិយធម៌ដល់ប្រសាដែលមិនទាន់ដល់នទីបំផុតទី3សញ្ញមៈបានដល់សិលនិងទី4តមៈបានដល់បញ្ញាចម្រើនពរញោមញាតិទាំងឡាយដែលឈ្មោះថាព្រាហ្មណ៍ព្រោះបុគ្គលបានបណ្ដេតចោលហើយនៅបាបជាព្រាហ្មណ៍ដែលមាននៅគុណធម៌ដ៏ខ្ពស់យ៉ាងនេះមិនមែនដោយហេតុជាត្រកូលឡើយពិតហើយជាត្រកូលវណ្ណៈមិនមែនជាហេតុដែលនាំឲ្យសត្វទៅកើតជាព្រះអរិយៈឡើយពោលគឺសិលគឺការប្រព្រឹត្តល្អរមែងនាំសត្វឲ្យកើតជាព្រះអរិយៈប្រៀបបីដូចជាផ្កាឈូកដែលតែងតែរក្សានៅក្លិនបានយ៉ាងល្អទោះបីផ្កាឈូកនោះដុះចេញពីក្នុងភក់ជ្រាំយ៉ាងណាក៏រមែងរក្សានៅក្លិនបានយ៉ាងក្រអូបយ៉ាងណាសាវករបស់ព្រះសម្ពុទ្ធរមែងរុំរឿងរីកចម្រើនដោយអាស្រ័យបញ្ញាក៏ដូច្នោះដែរម្យ៉ាងវិញទៀតបុគ្គលថោកទាបឬថ្លៃថ្នូរមិនអាស្រ័យលើជាតិត្រកូលឡើយទោះបីជាញោមកើតនៅក្នុងត្រកូលព្រាហ្មណ៍តែញោមមិនបានបន្សាត់ចោលនៅបាបញោមក៏មិនឈ្មោះថាជាព្រាហ្មណ៍ដែរប បពិតលោកម្ចាស់ដ៏ចម្រើនធម្មទេសនានេះពិតជាមានន័យល្អខ្លាំងណាស់បពិតលោកម្ចាស់ដ៏ចម្រើនធម្មទេសនានេះពិតជាមានន័យពេញលេញឧបមេឃដូចជាដីស្រែដែលម្ចាស់មើលថែយ៉ាងឧត្តមបពិតលោកម្ចាស់ដ៏ចម្រើនធម្មទេសនានេះប្រៀបបានផ្ងារបស់